ព្រមព្រៀងលែងលះជាមួយអតីតស្វាមីនិងបែងចែកកូនទាំង 3រួចមកគឺត្រូវតទូការឈឺចាប់ទាំងអស់នេះក្រោយពីរោងការឈឺចាប់មិនបានជួបកូនអរិយៈពេលចិត្តមួយឆ្នាំពេលនេះអ្នកនាងដេតម៉ារីណាបង្ហោះសម្ដែងយ៉ាងវែងអន្លាយបកស្រាយទៅកាន់មហាជននអ្នកលេងបណ្ដាញសង្គម ដោយខាងក្រោមនេះជាការពិតមិនបានប្រឌិតឡើយការពីចុងឆ្នាំ2020នាងខ្ញុំបានព្រមព្រៀងលែងលះជាមួយអតីតប្តីហើយសាលាដំបងរាជធានីភ្នំពេញបានចេញដីកាសម្រេចតាមការព្រមព្រៀងនិងបែងចែកកូនទាំង 3នាក់កូនទី 1 ឈ្មោះឌុងគឹមវិសាលកូនទី 2 ឈ្មោះឌុងម៉ាណាវិតកូនទី 3 ឈ្មោះឌុងរាជនីកុញបានផ្ដល់សិទ្ធិមកឲ្យខ្ញុំជាអ្នកមានសិទ្ធិអំណាចមេបាលើកូនទាំង 3អ្នកព្រមទាំងផ្ទះហាងនិងលុយចំនួនជាកម្មសិទ្ធិនិងជាអ
ខ្ញុំបានដាក់ពាក្យសុំអនុវត្តលើដីការសម្រេចដើម្បីទៀមទាកូនមកនៅជាមួយវិញក៏នៅតែខាងឪពុកនោះមិនព្រមប្រគល់កូនមកឲ្យនាងខ្ញុំទៀតអ្វីដែលខ្ញុំអាចទៅធោះបំផុតមកលើរូបនាងខ្ញុំនោះគឺថាកូនខ្ញុំមិនបានទទួលយកមកគ្រប់គ្រងផងមិនទាន់បានជួបមកកូនកូនជាទីស្រឡាញ់ផងក៏ត្រូវបានខាងឪពុករូបនោះបានប្តឹងទៀមទាកូនទាំង 3 នាក់ជាអ្នកមានសិទ្ធិអំណាចមេបាវិញដោយគាត់មានប្រពន្ធថ្មីរួចទៅហើយនោះតើមានឪពុកណា